សូមគោរពនិងជំរាបសួរបងប្អូនទាំងអស់គ្នាវិលមកកាន់ YouTube របស់ខ្ញុំម្ដងទៀតហើយសុខសប្បាយបងប្អូនបាយគ្នាមួយថ្ងៃអរសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំកាលពីម្សិលមិញខ្ញុំបានធ្វើមេរៀនតាក់ទងនឹងការប្រើប្រាស់សុខាធិមួយចំនួនដែលយើងប្រើប្រាស់ប្រចាំថ្ងៃហើយថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅស្នាដៃរបស់មិត្តភក្តិខ្ញុំគាត់បានបង្កើតជា original songយើងខ្ញុំចង់មក reaction គាត់បន្តិចដើម្បី promote channel ឲ្យគាត់ផងនិងដើម្បីឲ្យបងប្អូនមើលពីស្នាដៃរបស់កូនខ្មែរយើងដែលគាត់ប្រឹងប្រែងធ្វើនៅបទចម្រៀងដោយខ្លួនឯងបាត់តែគាត់មានទូរស័ព្ទមែនតែគាត់ចង់ធ្វើជាមួយខ្លួនឯងគាត់ record ឲ្យតាមទូរស័ព្ទអីចឹងណាឬគាត់ប្រាប់អញ្ចឹងអញ្ចឹងសម្រាប់អ្នកមកថ្មីសូមមេត្តាជួយចុច subscribe និងដាក់ like ទាំងទៅដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំទៀតហើយអ្នកចាស់ចាស់សូមជួយមើលវីដេអូខ្ញុំផងដើម្បីឲ្យហើយខ្ញុំអាងនឹងគ្រប់កោការ YouTube ហើយខ្ញុំនឹងជួយបងប្អូនត្រឡប់ទៅវិញដូចគ្នាហើយខ្ញុំខមមិនល្អល្អជួយបងប្អូនទាំងអស់គ្នានឹងជាពិសេសបងអ្នកលេងហ្គេមចង់ផៅអីគាត់អូគាត់ខមមិនអរគុណណាអូខេឥឡូវកុំឲ្យខាតពេលខ្ញុំបើកចម្រៀងរបស់គាត់ទៅបាទអញ្ចឹងបទចម្រៀងរបស់នេះគាត់ធ្វើដោយខ្លួនឯងដែលមានចំណងជើងថាជានិស័យមែនទេអញ្ចឹងជានិស័យមែនទេអញ្ចឹងបងប្អូនមើលនៅក្នុង description ខាងក្រោមនឹងឃើញខ្ញុំដាក់ channel គាត់ហើយអញ្ចឹងបងប្អូនទៅជួយទៅ subscribe គាត់ម្នាក់មួយផងដើម្បីលើកទឹកចិត្តគាត់ណាអូខេតោះចាប់ដើមជំរាបគាត់ទាំងអស់គ្នាបងប្អូនលោកមែនចម្រៀងនេះគាត់បកកាយធ្វើ playing បើសិនជាគាត់បកកាយជារូបភាពឲ្យមានញាក់តាម playing អញ្ចឹងណាតែរូបភាពដែលគាត់ដាក់នេះគឺគេមនុស្សស្រីនឹងមនុស្សបងគួយក្បែរគ្នាហើយបងនេះដែរសូមផ្ញើជូនទៅដល់សំណប់ចិត្តផងសំណប់ចិត្តទាំងអស់សំណប់ចិត្តខ្លាំងសំណប់ចិត្តតិចស្មើដូចគ្នាណាចាំផ្ញើជូនស្ដាប់ផងណាណប់ណប់អូខេតោះអញ្ចឹងស្ដាប់ដំបងចាក់ចង់ក្បាយស្រីចង់ឃើញមុនចង់ស្គាល់ឈ្មោះថ្លៃជានិស័យឬវ័យបានជាខ្ញុំនឹងគេចង់សារភាពថាបងលួចស្នេហ៍ចង់នៅក្បាលចង់កាន់ដៃស្រីកាន់ដៃអូនរាល់ថ្ងៃតើបានដែរទេបទនេះតាមខ្ញុំស្ដាប់ទៅគឺបរោះម្នាក់នឹងលួចក្រាស់គេហើយគេគាត់ស្រឡាញ់គេហើយតែមិនស្ដាប់លើកទី1ដែរហ្នឹងគាត់ថាងបាត់គាត់មិនដែរស្ដាប់តទៀតលយសំឡេងគាត់សំឡេងគាត់នេះថតនៅទូរស័ព្ទបងប្អូនណាប៉ុន្តែនៅលើល្អតែសារគាត់គាត់បកកែកាត់តអូខេតាស់តទៀតសូមបីគេងក៏នឹងស្រមៃនឹងដល់អូនរងរារីត្រីខ្ញុំខ្លួនចេះតែកើតអីស្រមៃស្រមៃអ្នកអើយជានិស័យជាស្នា
រំលីធឺចាគង់តាមែនទេឲ្យខ្ញុំដឹកដល់ឬគេស្រឡាញ់គេតែអ្នកអើយអូយ my god បងនេះលោយមែនអឺតាមស្ដាប់ទៅគាត់លួយស្រឡាញ់គេម្នាក់ឯងខុសអីពីខ្ញុំទេខ្ញុំជួយចិត្តលួយស្រឡាញ់គេម្នាក់ឯងណាពីមុនអញ្ចឹងបាត់គាត់នេះធ្វើល្អភ្លេងគាត់ណូតឈឹកឈឹកតែមានញាក់អីតាមកាត់ដូចបោះវណ្ដាបោះវណ្ដាគាត់ធ្វើល្អចាំមើលបាត់ក្រោយគាត់ប្រហែលជាកាត់ឲ្យល្អជាងនឹងតោះសុំស្នេហ៍ឲ្យតតែបាទធ្វើមកក្រាំងដើរតាមរំខានមួយវិញនេះទីក៏បានឲ្យតែក៏យ៉ាងព្រមស្នេហ៍អូនជាមនុស្សដែលបងស្រឡាញ់អូនជាមនុស្សដែលបងស្រឡាញ់អូ my god គាត់ថាតាមខានគេទៅបានអញ្ចឹងនៅព្រោះយើងតតគេហៅមកក្រាស់តិចណាយើងស្រឡាញ់គេអញ្ចឹងគាត់ថាតាមឲ្យបានតាមរំខានអូមែនតែលោយមែនទេបាត់នេះលោយតែទំនុកលេងក៏ល្អអ្នកច្រៀងនេះក៏សំឡេងតាក់ទាញតោះអូនជាមនុស្សស្រីនេះសំខាន់អូសំខាន់សំខាន់ក្នុងជីវិតបងអូហខ្ញុំស្រឡាញ់ផងតាំងតាំងតាំងគាត់កែធ្វើគាត់ធ្វើនៅហើយជា FL Studio នៅក្នុងកុំព្យូទ័រអូយលយមែនតើគាត់ធ្វើនៅកម្មវិធីហ្នឹងតាសំបីគេងក៏នឹងស្រមៃវិញតែគេទៀតដល់អូនរឿងរាល់រឿងត្រូវក្នុងខ្លួនចេះតែកើតអីស្រមៃស្រមៃអ្នកអើយជានិស័យឬជាស្នាព្រមរីធិនចាគង់តាមែនទេឲ្យខ្ញុំដឹកដល់ឬគេស្រឡាញ់គេតែអ្នកអើយស្រឡាញ់គេតែអ្នកអើយសុំស្នេហ៍ឲ្យតតែបាទធ្វើមកក្រាន់ដើរតាមរំខានមួយវិញទីក៏បាន
អូនតែក៏យ៉ាងព្រមស្នេហ៍អូនជាមនុស្សដែលបងស្រឡាញ់អូនជាមនុស្សស្រីនេះសំខាន់សំខាន់ក្នុងជីវិតបងសំខាន់ក្នុងជីវិតបងOh my god. Wow. ល្អមែនតើ។ហើយចម្រៀងមួយបាននេះគាត់គាត់ប្រកែកធ្វើភាសាគាត់ត្រង់ថាគាត់មានគំនិតឆ្នៃប្រឌិតធ្វើនៅបាត់ថ្មីលុយមែនតើ។អញ្ចឹងសង្ឃឹមថាបងប្អូនជួយគាំទ្រគាត់ហើយចូលទៅ Subscribe Channel របស់គាត់ទៅគឺមានអៀងខ្មែរសងណាអញ្ចឹងទៅ subscribe channel គាត់ម្នាក់មួយទៅដើម្បីយើងទទួលបាននូវជំនឿថ្មីថ្មីពីគាត់ហើយដូចជាលើកទឹកចិត្តគាត់ខ្ញុំសរសើរគាត់មិនមែនគាត់ប្រកែកធ្វើភ្លេងមិនខ្លាំងតាំងតាំងតាំងអូមៃហ្គាតតែធ្វើមកធ្វើដូចគាត់អញ្ចឹងតាមស្រឡាញ់អូនតតបានណាអូនស្រឡាញ់អ្នកដែលតាមស្រឡាញ់គេស្រឡាញ់គេឲ្យបានពីគាត់ទៅតែគាត់នឹងដឹកបានបានណាតាមមួយទៅសង្ស័យអត់ដែរនឹងតាមគាត់គេដែរបាទសូមអរគុណវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេហើយសូមអរគុណបងប្អូនដែលបានគាំទ្រ channel YouTube របស់ខ្ញុំនឹងតាមដានរាល់វីដេអូដែលខ្ញុំបានអស់ខ្ញុំក៏ជាយានតាមដានវីដេអូបងប្អូនវិញដែរមានហ្គេមមានចុងភៅមានអ្នកបង្រៀនអង់គ្លេសអូមៃហ្គាតអាយឡាយចាខ្ញុំជួយចាត់រៀនជួយចាត់មើលដើម្បីជួយគាត់ផងនឹងថាប្រយោជន៍ដល់គូក្បាលចំណៃគូក្បាលបាទអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាណាសូមជូនពរបងប្អូនជួយតែសំណាងល្អហើយអ្នករៀនហើយអ្នកកាន់បកាហើយអ្នកក្រាស់គេដូចអ្នកចម្រៀងមិញហ្នឹងឲ្យឆាប់បានណាកុំឲ្យគេអត់មើលយើងហើយគេក្រាស់វិញឲ្យគេស្រឡាញ់វិញអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាឬក៏ចេតនាសូមបងប្អូនមេត្តាអធិស្ឋានព្រោះវីដេអូនេះខ្ញុំធ្វើដើម្បីលើកទឹកចិត្តបងប្អូនម្នាក់ហ្នឹងក៏ដូចជាដើម្បីជូនបងប្អូនទស្សនាថាខ្មែរយើងគឺមានប្រឡើកអ្នកតាកើតនៅអ្វីថ្មីថ្មីច្រើនអញ្ចឹងសូមជួយគាំទ្របងខ្មែរយើងទាំងអស់គ្នាអ្នកដែលមកថ្មីកុំភ្លេចជួយ Subscribe Channel ខ្ញុំបាទផងបាទសូមអរគុណក៏ដូចជាសូមគោរពលាបងប្អូនបាយបងណាបាទបាយបាយ